អញ្ញាធិជាតិអប្សរាបំភ្លឺករណីថាកម្ពុជាកំពុងខ្លាចជាទីតាំងប្រព្រឹត្តអំពើចរកម្មលើភ្ញៀវទេសចរអញ្ញាធិជាតិអប្សរានៅថ្ងៃទី20កក្កដាបានច្រានចោលការផ្សាយរបស់កាសែត The Cambodia Daily ថាកម្ពុជាកំពុងខ្លាចជាទីតាំងប្រព្រឹត្តអំពើចរកម្មដ៏គួរឲ្យភ័យខ្លាចលើភ្ញៀវទេសចរការផ្សាយនេះត្រូវបានអញ្ញាធិជាតិអប្សរាចាត់ទុកថាមានលក្ខណៈញុះញង់ឲ្យមានការរើសអើងដែលបង្កជាព័ត៌មានមិនពិតក្នុងសង្គមបើតាមសេចក្តីប្រកាសព័ត៌មានរបស់អញ្ញាធិជាតិអប្សរាបានបញ្ជាក់ថាកាលពីថ្ងៃទី19ខែកក្កដាឆ្នាំ2024 The Cambodia Daily បានចុះផ្សាយថាមន្ត្រីអញ្ញាធិជាតិអប្សរាម្នាក់បានទម្លាយថាកម្ពុជាកំពុងខ្លាចជាទីតាំងប្រព្រឹត្តអំពើចរកម្មដ៏គួរឲ្យភ័យខ្លាចលើភ្ញៀវទេសចរអមដោយខ្លឹមសារចោទប្រកាន់ដោយបំភ្លៃនិងគ្មានមូលដ្ឋានមួយចំនួនការផ្សព្វផ្សាយព័ត៌មានរបស់កាសែត The Cambodia Daily នេះត្រូវបានអាជ្ញាធរជាតិអប្សរាថាមានលក្ខណៈបំភ្លៃការពិតញុះញង់ឲ្យមានការរើសអើងបំភាន់បំភ្លៃដែលនឹងបង្កព័ត៌មានមិនពិតក្នុងសង្គមអញ្ញាធិជាតិអប្សរាបានច្រានចោលទាំងស្រុងនៅការផ្សព្វផ្សាយដោយគ្មានវិជ្ជាជីវៈនេះយ៉ាងណាមិញអញ្ញាធិជាតិអប្សរាបានគូបញ្ជាក់ថាក្រោមការដឹកនាំរបស់សម្តេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាគ្រប់ស្ថាប័នបាននឹងកំពុងបំពេញភារកិច្ចរួមគ្នាក្នុងគោលដៅដើម្បីលើកកម្ពស់វិស័យទេសចរជាពិសេសគិតគូរដល់ការបដិសន្ធារកិច្ចសុខុមាលភាពសុវត្ថិភាពនិងសន្តិសុខភ្ញៀវទេសចរជាតិនិងអន្តរជាតិគន្លងមកអាជ្ញាធរជាតិអប្សរាបានរៀបចំវគ្គបណ្ដុះបណ្ដាលបដិសន្ធារកិច្ចនិងសង្គ្រោះបឋមជូនភ្នាក់ងារទេសចរដើម្បីអនុញ្ញាតឲ្យពួកគេមានលទ្ធភាពគ្រប់គ្រាន់ក្នុងការជួយសង្គ្រោះភ្ញៀវទេសចរនៅពេលរងគ្រោះថ្នាក់ជាយថាហេតុនានាអាជ្ញាធរជាតិអប្សរាបានណែនាំដល់មន្ត្រីបុគ្គលិកភ្នាក់ងារពលករនិងឆ្មាំនៃអាជ្ញាធរជាតិអប្សរាឲ្យប្រកាន់ខ្ជាប់នូវក្រមសីលធម៌វិជ្ជាជីវៈបំពេញភារកិច្ចដោយទំនួលខុសត្រូវខ្ពស់ជាវៀងជាដាច់ខាតនៅការប្រព្រឹត្តអំពើអសីលធម៌និងខុសច្បាប់នានាដែលធ្វើឲ្យប៉ះពាល់ដល់វិស័យទេសចរនិងកិត្តិយសជាតិអញ្ញាធិជាតិអប្សរាដោយមានកិច្ចសហការល្អពីនគរបាលទេសចរនគរបាលការពារបេតិកភណ្ឌដែលតែងតែបានប្រទះឃើញនៅវត្ថុឬរបស់ប្រើប្រាស់មួយចំនួនដែលភ្ញៀវទេសចរភ្លេចឬជ្រុះហើយប្រគល់វត្ថុឬរបស់ប្រើប្រាស់នោះជូនភ្ញៀវទេសចរវិញក្នុងករណីវត្ថុឬរបស់ប្រើប្រាស់នោះពុំទាន់រកម្ចាស់ឃើញអញ្ញាធិជាតិអប្សរាក៏បានប្រកាសតាមប្រព័ន្ធផ្សព្វផ្សាយសង្គមនិងសហការជាមួយផ្នែកឯកជនលើវិស័យទេសចរដើម្បីស្វែងរកម្ចាស់ថែមទៀតដែរជាមួយគ្នានេះអញ្ញាធិជាតិអប្សរាក៏មិនដែលទទួលបាននៅពាក្យបណ្ដឹងណាមួយពីភ្ញៀវទេសចរអំពីករណីឆបោកឬចោរកម្មកើតមាននៅរមណីយដ្ឋានអង្គរនោះដែរ។